ពីក្មេងខ្ញុំឮសូរចាស់ៗក៏តែនិយាយថាជាងកន្ត្រៃសក់កន្ទ្រើងបាទសម្រាប់ខ្ញុំវិញបាទមិនមែនជាជាងអីទេក៏ប៉ុន្តែបាទបងប្អូនអាចមើលបានបាទតលតែឃើញនឹងភ្នែកបានដឹងថាទឹកដៃមិនធម្មតាបងប្អូនអាចឃើញនៅក្នុងវីដេអូរបស់ខ្ញុំនេះគឺឃើញថានៅក្នុងបាតធុងបោកខោអាវរបស់ខ្ញុំនេះគឺសិតតែដីបាទដីនេះគឺដីកាន់យូរមែនទែនខ្ញុំធ្លាប់លាងលម្អិតកាលពីខែមករាដើមឆ្នាំនេះហើយខែ9នេះខ្ញុំក៏បានបាញ់លាងមួយសារទៀតដែរក៏ប៉ុន្តែលាងលក្ខណៈធម្មតាទេមិនមែនដោះទាំងអស់ចឹងទេបាទដោយសារមួយរយៈចុងក្រោយនេះគឺឃើញថាមានដីក្អែលដីនឹងវាកំណកដីនឹងវាជាប់ជាមួយខោអាវអញ្ចឹងធ្វើឲ្យខ្ញុំត្រូវតែដោះលាងលម្អិតមួយសារទៀតនៅក្នុងខែ12នេះបាទដូចឃើញនៅក្នុងវីដេអូរបស់ខ្ញុំនេះការលាងសម្អាតរបស់ខ្ញុំគឺប្រើប្រាស់ម៉ូទ័របាញ់សម្អាតផងដុសសាប៊ូផងហើយនឹងយើងឈូសសម្អាតផងជាពិសេសគឺកំណកកំបោរឬក៏យើងហៅអាវាកកកាន់ឡើងរឹងដូចស៊ីម៉ង់ហ្នឹងបាទគឺយើងឈូសសម្អាតវាដើម្បីឲ្យវាស្អាតបាទហើយនេះគឺជាលទ្ធផលចុងក្រោយដែលយើងសម្អាតរួចបានថាគឺវាខ្ចីញញបែបនេះបាទវាមិនស្អាត100%ដូចថ្មីទេក៏ប៉ុន្តែគឺខ្ញុំគិតថា70-80%ដែលទទួលបានបាទគឺសស្គូសបែបខ្ចីញញបែបនេះឯងបាទក្រៅពីលាងធុងក៏យើងលាងសម្អាតនៅបំណែកផ្សេងៗទៀតរបស់ម៉ាស៊ីនផងដែរបាទដើម្បីឲ្យវាស្អាតទាំងអស់បាទអញ្ចឹងបងប្អូនអាចឃើញនៅក្នុងវីដេអូរបស់ខ្ញុំបាទបន្ទាប់ពីលាងធុងជ័រនិងបំណែកផ្សេងៗនៅខាងក្នុងផ្ទះរួចយើងមកលាងធុងនៅខាងក្រៅផ្ទះវិញធុងដែកទេបាទដោយសារធុងដែកនេះគឺពេលដែលយើងបាញ់ទៅវាខ្ទាតខ្លាំងអាចខ្ទាតប្រឡាក់ផ្ទះអញ្ចឹងយើងមកលាងខាងក្រៅវិញបងប្អូនអាចឃើញគឺដីវាគឺដីខ្លាំងគួរសមបាទគឺដីខ្លាំងមែនទែនអញ្ចឹងតោះទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាគឺវីដេអូ10បំបែកវីដេអូលាងនិងវីដេអូចាប់ចូលវិញបាទបាញ់លាងសម្អាតរួចខ្ញុំក៏បានដាក់សាប៊ូដើម្បីដុសសម្អាតវាថែមទៀតដើម្បីឲ្យវាកាន់តែស្អាតបាទអញ្ចឹងគឺដាក់សាប៊ូដុសមួយឈុតទៀតទៅមុននឹងយើងបាញ់ទឹកសម្អាតចុងក្រោយហើយនឹងបន្តមកគឺយើងចាប់ចូលវិញបាទបន្ទាប់ពីដុសសាប៊ូហើយនឹងបាញ់សម្អាតរួចយើងឃើញថាធុងរបស់យើងនេះគឺលទ្ធផលវាគឺស្អាតបានប៉ុណ្ណេះបាទបានន័យថាទទួលយកបានគឺខ្ចីបែបរបស់ដែលយើងប្រើរួចអញ្ចឹងឥឡូវនេះគឺយើងចាប់ដើមចាប់ចូលវិញដើម្បីយើងយកទៅដាក់នៅក្នុងធុងបោកខោអាវតែម្ដងបាទហើយមុននឹងចាប់ចូលវិញក៏យើងបានដកឆ្នុកបាទឆ្នុកសម្រាប់បង្ហូរទឹកចោលយកមកដុសលាងសម្អាតផងដែរដើម្បីឲ្យវាស្អាតបាទហើយនេះជាសកម្មភាពដែលខ្ញុំចាប់ចូលវិញបាទទៅតាមលេខរៀងរបស់វាបាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំតាក់ទងជាមួយនឹងការលាងម៉ាស៊ីនបោកខោអាវរបស់ខ្ញុំនៅក្នុងពេលនេះគឺឈានដល់ទីបញ្ចប់សូមអរគុណចំពោះការទស្សនារបស់បងប្អូនបាទជួបគ្នានៅវីដេអូក្រោយៗទៀតក៏បងអាចក្លាយជាខុង